តែសិលិននេះប៉ាដាញ់ខ្ញុំឲ្យទៅរកគុលលខៃដោតប្រយះចុងខ្លាចដល់ថ្ងៃកម្មវិធីខ្ញុំភ្លៀងអត់យល់ប៉ានេះ ទៅមែនតើហើយបងប្អូនទាំងអស់គ្នា ហើយប៉ារកទៅអីចង់ដល់ថ្ងៃផងហ៎អូ អូ ចប់ អឺរាជសួនរាជមកមិនភ្លៀងអត់ថ្ងៃ15ហ្នឹងកូន ភ្លៀងអត់កូន ភ្លៀងដែរជួយមកពីក្បាលដឹងដែរភ្លៀងអត់មើលសួរមើល បាច់ថយប៉ាមកចាំដល់ថ្ងៃខ្ញុំ ឥឡូវសួ ទៅទៀត រប៉ាវិញប៉ាមិនបាច់ដឹងថាភ្លៀង គេផ្សាយថាភ្លៀង ភ្លៀងពីថ្ងៃណាដល់ថ្ងៃណា ថ្ងៃម៉ាននេះភ្លេចទៀតនេះអូនថ្ងៃ15 15ដល់ថ្ងៃ25មែន អាហ្នឹងហើយ អូយប៉ាឈូឆយប៉ាញ់បារម្ភហ៎មិនឡើងផ្ទះខ្ញុំណាឡើងផ្ទះទ្រូតា អាទ្រូកូននេះតើមិនទៅហមសាទៀតតិចឃើញ អូយអត់យ អើយ ល់ គេអត់ស្គាល់សពអស់ហើយ ថ្ងៃអស់ហើយ អាណាគេមកដាក់ថ្ងៃហ្នឹងដាក់ថ្ងៃថ្ងៃថោមរោងចាទៅអោមែនតាអីគេដាំគោលក្រៃប្រជ្រះមែនអី ហ្នឹងហើយគេដាំយ៉ា ហើយបាត់ភ្លៀង បាត់ភ្លៀង ចាទៅចឹង អញ្ចឹងស្រួលអញ្ចឹងបើភ្លៀងយកលខៃយកមក ដោត ដោតប្រយះគោលមកអញ្ចឹងហ៎ ស្អែកសុំទៅទិញ ហ្នឹងហើយ ចាទៅចឹងមកអមកាន់នេះខ្ញុំតិចសួរអនរាជសិនអនរាជបើមិនភ្លៀងគិតមិនកូនអូចុះសិនណា ចង់ចប់ មកកប៉ៅកប៉ៅឯងអ៊ំសួរសិនបើមិនភ្លៀងគិតមិនឆ្លើយឆ្លើយមក អូតាស៊ី បងប្អូនអស់គ្នាហើយនេះខ្ញុំស្មានតែគីឡូទូចតាលោកអើយតាន់ហ្មងណាអាក៏បឹបបឹបបឹបអឺ បងបិជពប់ជើងដួល អត់អីណាអូន បងប្អូនទាំងអស់គ្នាឥឡូវនេះរោងបានមកដល់ហើយណាចាឲ្យឲ្យបងប្អូនចូលមើលខាងក្នុងអូយនេះខាងក្នុង ចាបែបលក្ខណៈពណ៌ក្រហមនេះសអញ្ចឹងណាបងប្អូនទាំងអស់គ្នាស្អាតខ្លាំងមែនតើហើយជំរឿដេកូអាដេកូហ្នឹងគឺខ្ញុំជាអ្នកចាប្រាប់ឲ្យដេកូបែបហ្នឹងគឺស្អាតហ្មងណាស្អាតអត់កូនបាយចិត្តអត់ទៅបានឡើងផ្ទះថ្មីអញ្ចឹងនិយាយ សបាយយាយសបាយតើបានរកអាយអូនទៀតផង មុននឹងនាំបងប្អូនទៅមើលវីដេអូបន្តសូមណែនាំជាមួយ Maxili Brand ទេបងប្អូនទាំងអស់គ្នា10ស្លឹកតែ24000លុយខ្មែរទេបងប្អូនចាចំពោះសាច់ម៉ាស់គឺមានសាច់ទន់ខ្លាំងមែនតើហើយសម្បូរដោយវីតាមីនជួយចិញ្ចឹមស្បែកមុខបតឹងស្បែកមុខជាពិសេសបងប្អូនដែលគាត់មានបញ្ហាមុខស្ដើងសរសៃក្រហមសម្រាប់បងប្អូនដែលគាត់អាសារ៉ូចាលាក់ស៊ីហ្នឹងគឺប្រើបានហើយវាជួយចាបំបត្តិចាស្នាមនៅលើស្បែកមុខយើងបានល្អខ្លាំងមែនតើហើយបងប្អូនដែលគាត់ចាចង់សាកប្រើគឺគេថាប្រើទៅអត់ស្ដាយលុយទេបងប្អូនទាំងអស់គ្នាចូលមកដល់ BB និង UV វិញចាគឺល្អដូចគ្នាសម្រាប់បងប្អូនដែលគាត់អាសាចេញក្រៅធ្វើការប៉ះពាល់ពលឺថ្ងៃច្រើននេះការពារទៅដល់50បូកសម្រាប់បងប្អូនដែលគាត់ចាចង់ប្រើជាមួយសាច់ UV ដែលមានសាច់ទន់ត្រជាក់ចាប្រើឲ្យអត់កកសពីសភុះចាអត់បែកខ្លាញ់អត់ហូរញើសអីហ្នឹងណាប្រើទៅបងប្អូនជាមួយចា brand Silly BB វិញណាបងប្អូនចាគឺល្អខ្លាំងសម្រាប់បងប្អូនដែលគាត់អាសាចូលរួមកម្មវិធីតូចធំឬគេថាខួបកំណើតជប់លៀងអីហ្នឹងណាចាឬក៏ថាដែតមួយសង្សារអីហ្នឹងគឺឲ្យប្រើទៅបងប្អូនជួយបិទបាំងស្នាមស្លាកដក់ខ្មៅជាពិសេសស្នាមជាំស្នាមកើតមុនគឺបានល្អខ្លាំងហើយជាពិសេសអត់បែកសាច់ម្សៅទេបងប្អូនតានីជូនហ្មងហើយបងប្អូនអាចប្រើចាជា set ចេះកាន់តែល្អអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយចាផលិតផល Brand Silly បងប្អូនអាចតាក់ទងទៅក្រុមហ៊ុនឬក៏ page របស់ខ្ញុំផ្ទាល់។